បាទថ្ងៃនេះខ្ញុំមកកាប់ថ្នាំព្យាបាលជំងឺធ្លាក់សបាទពុកម៉ែបងប្អូនបាទនេះខាងមុខហ្នឹងគឺជាដើមដកពួរបាទដកពួរបាទយកទៅផ្សំព្យាបាលជំងឺធ្លាក់សបាទនេះពុកម៉ែបងប្អូនមួយស្លឹកណាបែបហ្នឹងបាទនេះខាងក្រោមនេះស្លឹកនេះខាងលើនេះស្លឹកខាងលើថ្លាបាទហើយនេះយើងអាចយកដើមដើមបែបនេះយកបំពងណាបាទបំពងនេះក្នុងកច្រាមនេះពងដើមនេះបាទ ក្នុងកច្រាំដាក់ហាលលាយជាមួយនឹងវល្លិជូតសព្យាបាលជំងឺធ្លាក់សបាទហើយក៏អាចត្រូវជាមួយនឹងជំងឺកាពះផងដែរបើសិនជាពុកម៉ែបងប្អូនឈឺកាពះក៏អាចយកដើមដកពួរហ្នឹងទៅច្រាំហាលដាំទឹកស្ងោរហូបបានដូចគ្នាហើយបើសិនជាបានលាយជាមួយរុក្ខជាតិផ្សេងគឺល្អបាទដូចជាខាងខ្ញុំបើសិនជាផ្សំព្យាបាលជំងឺធ្លាក់សត្រូវលាយជាមួយវល្លិជូតសតែបើសិនជា ព្យាបាលជំងឺកាពះពោះវៀនត្រូវផ្សំជាមួយនឹងដើមឈើផ្សេងទៀតបាទហើយពុកម៉ែបងប្អូនចង់រੂអត់ប្របាតទេបាទស្លឹកនេះស្លឹកបែបហ្នឹងសុំចំណាំខែនេះអត់ផ្កាផ្លែក៏មិនបង្ហាញទៀតតែអត់ណាបាទហើយក៏ជម្រាបជូនពុកម៉ែបងប្អូនផងដែរថាបើសិនជាចង់ប្រើប្រាស់នៅថ្នាំខ្មែរបុរាណផ្សេងផ្សេងហើយរវល់ការងារច្រើនមិនបានរកដោយខ្លួនឯងសូមទាក់ទងមកខ្ញុំតាមរយៈលេខ097 31 13និង046 069 30 21 88ឬក៏អាចចូលមកកាន់ Facebook ឆៃលៀងឆៃលីនិង Page គ្រូសេងថ្នាំឆ្នាំងឬក៏អាចទាក់ទងតាម Telegram តាមរយៈលេខ097 31 13និង046ដែលមានឈ្មោះថាគ្រូសេងថ្នាំឆ្នាំងដូចគ្នាបាទហើយក៏សូមជម្រាបជូនថាខាងខ្ញុំនេះមានរុក្ខជាតិជាច្រើនមុខបាទផ្សំព្យាបាលជំងឺបើសិនជាពុកម៉ែបងប្អូនរវល់ច្រើនមិនបានរកខ្លួនឯងអាចកំងជាដើម មិនទាន់កច្រាំក៏បានកច្រាំហាលស្ងួតគិតជាគីឡូយកទៅផ្សំក៏បានអឺឬមួយក៏វិភាគជំងឺឲ្យខាងខ្ញុំផ្សំឲ្យក៏បានបាទកន្លែងខ្ញុំនេះមានបោះដុំផងលក់រាយផងបើសិនជាពុកម៉ែបងប្អូនត្រូវការបែបណាគឺខាងខ្ញុំមានបែបហ្នឹងបាទហើយក៏សូមអរគុណចំពោះពុកម៉ែបងប្អូនដែលខំចំណាយពេលវេលាក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំសូមជូនពរពុកម៉ែបងប្អូនមានសំណាងល្អមានសុខភាពល្អរកស៊ីមានបាននិងអាយុវែងយឺនយូរបាទសូមអរគុណ។